ប្រិមន្តជាទីមេត្រីស្ដាច់ដើមទុតិមអាយុកាល600ឆ្នាំដែលគេឲ្យថ្លៃកន្លះលានដុល្លារប៉ុន្តែម្ចាស់ពំប្រមលូកក៏ព្រោះតែចាថាទៅគេឲ្យតម្លៃថ្លៃបែបនេះហើយហាក់ដូចអ្វីបានជាម្ចាស់មិនព្រមលក់នោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាប្រទេសវៀតណាម ជុំវិញរឿងរ៉ាវតាក់តងទៅនឹងដើមទទឹមមានអាយុកាល600ឆ្នាំក៏ប៉ុន្តែទទួលបានការចាប់អរំយ៉ាងខ្លាំងលើบណ្ដាញសង្គមហើយត្រូវបានគេផ្ដាល់គោរមងារថាជាស្ដេចដើមទទឹមថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះទទឹមនេះត្រូវបានសេដ្ឋីបរទេសហ៊ានឲ្យថ្លៃ50លានដុល្លារតែម្ចាស់របស់វានៅតែពុំប្រំលក់ ម្ចាស់នៃដើមត otum នេះមានឈ្មោះថាលោកលេមីងប្រាប់ថាវាគឺជាដើមឈើដែលលោកស្រឡាញ់ជាទីបំផុតក្នុងចំណោមដើមរុក្ខជាតិជាច្រើនរបស់ខ្លួនហើយពុំព្រមលូតលាស់បើទោះបីជាគេហ៊ានឲ្យដំឡៃថ្លៃយ៉ាងណាក៏ដោយវាជាដើមមួយក្នុងចំណោមដើមទាំង10ដែលមានគុលធំជាងគេដែលគាត់ជ្រើសរើសយកមកដាំនិងមិននឹកស្មានថា ពេលដែលគាត់បានដាំໄວហើយដើមទ otum នេះមានកម្ពស់2.5មែត្រចំកុលទំហំ3មែត្រវិជ្ជមាននៅគល់គឺ80សង់ទីម៉ែត្រឬ8តង្កដើមវាមានស្លាកស្នាមរមູ້ជូលគ្នាប្រហែលជាការប្រឹងប្រែងតពតុលនិងខ្ជុះផ្លៀងបង្កឡើងលោកមិញបានរៀបរាប់ពីការដាំដើមទ otum នេះចាប់ដើម កាប់មេចូលហើយបាញ់ចូលសេរ៉ូមឲ្យវាជាប្រចាំក្នុងអំឡុងពេល2ឆ្នាំលោកប្រាំមកចូលវិញចោះរុនបុកចូលព្រៀបដូចជាបាញ់ចូលសេរ៉ូមឲ្យមនុស្សសារធាតុបំពេញរុក្ខជាតិនេះមួយផ្លោកតម្លៃ20000ដងប្រមាណ7.10ដុល្លារដើមបៃដឹកជញ្ជូនដើមទៅទៅនេះចោះមកលោកត្រូវជួលអ្នកជំនាញ10អ្នក ហើយចំណាយពេលអស់រាប់សិបថ្ងៃឯណោះមកតល់ពេលនេះលោកបាននាំវាមកកាន់ទីតាំងថ្មីបាន6ឆ្នាំហើយហើយដាក់វានៅកណ្ដាលវងរុក្ខជាតិលំអរបស់លោកដើមទូទៅនេះរីកលូតលាស់ល្អហើយផ្ដាល់ផ្្លែរៀងរលឆ្នាំផ្្លែរបស់វាពេលធំឡើងក្រហមក្របកោក្រហមហើយផ្អែមឆ្ងយឆ្ងាញ់ណាស់ដើមទូទៅនេះលូតលាស់ល្អណាស់ 38អ្នកជំនាញខាងរុក្ខជាតិបានលើកឡើងថាដោយសារតែវាត្រូវប្រឈមមុខជាមួយអាកាសធាតុខ្យល់ខ្លាំងនៅលើកំពូលភ្នំក្នុងរយៈពេលដល់ទៅ600ឆ្នាំទៅពធ្វើឲ្យដើមរបស់វាពន្ធរមួលចូលគ្នាហើយធំបែបនេះ lễ ទេចរបានមកមើលកំសានវាលោកតំលែងប្រាប់ថាសេដ្ឋីនៅសៀងហៃប្រទេសចិនស្រឡាញ់វាខ្លាំងណាស់ហើយគាត់សុំទិញក្នុងតម្លៃ500,000ដុល្លារ ឬអាចថែមទៀនតែខ្ញុំបានប៉ាដីសើតខ្ញុំចង់ទុកវាដើម្បីកំសានມັນចង់ឲ្យវាឃ្លាតឆ្ងាយទេហើយបែបនេះវាក៏ផ្ដាល់ផលច្រើនជាងគាត់លួវៀទៅទៀនចាពិតជាស្មានមិនដល់នោះទេដើមត otum មួយដើមនេះមានអាយុកាលរហូតដល់600ឆ្នាំទៅហើយដែលដំងឡើយដើមត otum នេះគឺវាស្ថិតនៅលើកំពូលភ្នំ ទូទងនៅខ្យល់អាកាសធាតុដែលបក់បោកមកខ្លាំងធ្វើធ្វើឲ្យដើមរបស់វាមមួនហើយឬមូលជុលគ្នាបែបនេះយ៉ាងណាមិញសេដ្ឋីម្នាក់នៅសៀងហៃដែលមកកម្សាន្តនៅប្រទេសវៀតណាមពេលដែលបានឃើញដើមទូទឹមនេះក៏សុំទិញ២ម្ចាស់ដោយហ៊ានឲ្យតម្លៃ50000ដុល្លារឬស្មើនឹងកន្លះលានដុល្លារប៉ុន្តែម្ចាស់ពុំព្រមលក់នោះឡើយដោយតបវិញដើម្បីកម្សាន្តឲ្យគាត់អាចរកចំណូលពីវាបានផងដែរ ចាតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយតើត້ອງក្នុងព័ត៌មាននេះដែរក៏សូមអញ្ជើញតែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា